បំណងទិញរថយន្តថ្មីចាស់ក្រុមហ៊ុនភ្នំពេញហុងដានៅទល់មុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញកម្មវិធីនេះចាប់ដើមពីថ្ងៃដល់ថ្ងៃ30ខែវិច្ឆិកាឆ្នាំ2008នេះសម្រាប់ព័ត៌មានបន្ថែមសូមធ្វើការទំនាក់ទំនងតាមក្រុមហ៊ុនផ្ទាល់តាមលេខទូរស័ព្ទ093 557 768 017 673 017 673 763និង092 284 400ឬក៏អាចចូលទៅកាន់គេហទំព័រខាងក្រោមដើម្បីត្រួតពិនិត្យអំពីលេខកូដរថយន្តជាថាត្រូវផ្លាស់ប្ដូរពងសុវត្ថិភាពឬអត់បាទ www.myhondabearbag.com បាទចាំដូចព្រះពរមានបន្ថែមបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនេះទៅបាទលេខទូរស័ព្ទគឺ093 557បាទ768 017បាទ07 973និង763 092 284 400បាទ400ដូច្នេះឬក៏បងប្អូនអាចចូលទៅកាន់ website www.myhondaairbag.com បាទចានេះគឺជាព័ត៌មានមួយដែលមានសារៈសំខាន់ហើយសូមបងប្អូនជួយចែករំលែកនៅព័ត៌មាននេះឲ្យបានច្រើនផងដែរដើម្បីឲ្យបងប្អូនអតិថិជនយើងដែលជាអ្នកប្រើប្រាស់ហុងដាបាទប្រើប្រាស់រថយន្តហុងដាប្រភេទដូចដែលខ្ញុំបានជម្រាបគឺហុងដា CRV ហុងដា City ហុងដា Civic ហុងដា Pilot និងហុងដា Accord ចាប់ពីឆ្នាំ2002ដល់ឆ្នាំ2013គឺត្រូវមកចូលមកដូរពងវត្តភាពឲ្យក្រុមហ៊ុនគឺបដូរជូនហ្វ្រីតែម្ដងបាទសូមអរគុណចំពោះការទស្សនាវីដេអូដ៏ខ្លីហើយមានអត្ថន័យមួយនេះបាទគណៈពេលនេះខ្ញុំបាទជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនសូមអរគុណច្រើនសូមជម្រាបលា